ឆាម៉ោង12យប់លើហើយនៅមានតែហូរស្អុយមានអីឡើយនេះចាគឺថាពុកខុចខុចតែម្ដងខែពុកហើយនេះចាក់ចូលមកជាតិបដាអុយនេះដាក់អស់មកអូអែមនេះយើងយកអស់យតិជនយើងសិនតែជន់កំងនិយាយទៅនៅណោះយូពេកកុំចាវ៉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 ាមានដៃមួយមានដៃមានដៃខាងនេះដាក់បានទៀនអូខេអូឃ្លៀងចង់ឯងញ៉ាំបានមកសាឡាញ៉ាំសាហាយញ៉ាំឲ្យផឹកไฟเบอร์យប់ឡើង Yes ម៉ាក់ៗអឡយមែនថាអូថ្ងៃនេះហូបដល់កនេះតាំងមកប្រហុកផងអីផងអូយដល់នេះហូបវាប្រាំងអាអូនសាំមកដែរណាព្រមជិះណាពុកម៉ែចាំនំបងទៅទៀតអឺ